ជាពិសេសមកចាប់ផលិតផលគួរតែចាប់បានជាមួយនឹងរឿងរ៉ាវទាំងអស់នេះហើយយើងគួរតែមានការចូលរួមជួយជាពិសេសគឺទៅចាត់ទិនទៅនឹងច្បាប់បានជាថាយើងត្រូវចុះបញ្ជីបានត្រឹមត្រូវទៅដើម្បីសម្គាល់ថារូបសញ្ញាក៏ដូចជាវត្តផលនោះជាកម្មសិទ្ធិរបស់ក្រុមហ៊ុនយើងតែមួយគត់មិនមានយ៉ាងណាគេមកខ្លែងបន្លំថាអញ្ចឹងនៅពេលដែលមានការខ្លែងបន្លំទៅយើងថាមានការដាក់បណ្ដឹងតាមផ្លូវច្បាប់